ះនេះឲ្យបាច់ខ្ញុំថាខ្ញុំតែនឹងខ្លួនឯងខ្ញុំដឹងខ្លួនអត់អញអញឈឺខ្លាំងហើយអញហ្នឹងមិនឈឺខ្លាំងគាត់ដោនឈឺខ្លាំងបោកក្បាលខ្លួនឯងដួលមកខ្លួនឯងដួលយកហ្មងតែឥឡូវអញឈឺក្បាលតិចហើយហើយសភាពបែបហ្នឹងយើងអត់ដឹងថាគួរយកគាត់ទៅទីពេទ្យខាងណាខាងណាទេសូមឲ្យប្រិយមិត្តរបស់យើងជួយចូលរួមជាមតិយោបល់ផងមានកម្រិតអីសម្រាប់ជួយអានទៅប្រាប់មកបាទបាទគាត់កើតអីបងគាត់ស្លាប់បងអត់ដឹងថាគាត់មូលហេតុអីទេស្លាប់ទេរបៀបគាត់ឈឺដួលឈឺក្បាលហ្មងមកជួយ ABC មកទេតែមកបានចូលមកដល់អូចេះហើយណាអត់ដឹងបើចង់ហ្នឹងមកទៅទៀលមកដល់ហើយអ្នកហ្នឹងមកទៀលមិនដឹងព្រោះចាំមិនបានដើរមកដល់ខ្លួនអ្នកហ្នឹងមកថាឲ្យចូលគាត់នៅវិសុ ABC បងគាត់ជិះកង់មកដល់វិសុ ABC ហើយគាត់ចូលទិញអីញ៉ាំនៅខាងក្នុងម្នាក់មួយផងស្អាងឈ្មោះអីផ្ទះនៅណាលោកបងយកប្រមាណមកបងមកជួយមើលផ្ទះមកខ្ញុំឡើងទៅអស់និយាយរួមណាត្រឹមថាជិះកង់មកដល់ចូលវិសុ ABC ឡានអីហ្នឹងមើលហ្នឹងអត់អីណាឡើងអីណាអូនអីបងអីគឺក្បាលខ្លាំងខ្លាំងដូចមិញអត់ហ៎តើអត់ទៅអត់ទៅអត់ទៅទៅមកឈឺអីឈឺអីឈឺបាញ់ណាក្បាលហើយណាភ្នែកចុចតសួរចង់ណាប្រិមត្តទាំងអស់គ្នាជួយ share ទាំងអស់គ្នាផងដើម្បីឲ្យក្រុមគ្រួសាររបស់គាត់បានដឹងបើសិនជាគាត់បានបាត់សាច់ញាតិប្រិមត្តបើបានស្គាល់បងស្រីដែលភិនភាកគាត់រៀងសក់ខ្លីបាទគាត់ពាក់អាវផ្កាបាទអាវដៃខ្លីឲ្យគាត់ជិះកង់មកហ្នឹងមកដល់វិសុ ABC ហ្នឹងការពីព្រឹកមិញមុនហ្នឹងប្រហែលជា1ម៉ោងអីទេក៏មកដល់វិសុ ABC ហើយក្រុមការងារបានចាប់អារម្មណ៍ថាគាត់ហ្នឹងមានជំងឺអីទេស្មានថាគាត់ហ្នឹងជាប្រិមត្តដែលគាត់មកទិញផលិតផលក្នុងម៉ាត ABC ធម្មតាគាត់ក៏បានចូលមកដល់ខាងក្នុងអង្គុយលេងទៅក៏ក្រុមការងារបានសួរនាំគាត់ទៅគាត់ថាអត់ស្គាល់សួរឈ្មោះគាត់គាត់ថាអត់ស្គាល់ឈ្មោះអត់ដឹងថាមកពីណាអីចឹងទៅឆ្ងាយនឹងចង់ជឿពីណាមកមិននឹងខ្លួនណាស្មេចហ្នឹងមកពីលិចចឹងហើយមកហ្នឹងផងទៅណាយកផងទៅណាអូនវាចេះតែដើររកតែដាក់ថ្មឲ្យផ្ទះឈើយកមិនដឹងអត់ដឹងទៀតមានប្តីនៅនឹងហើយចុះឡៃនេះឡៃណាមិនដឹងឡងនេះនេះកាគាត់ដែរនេះគាត់ពាក់នេះកាមកអីអុយស្វីមកស្វីហើយណាមាត់បងអើយមកឯងវិញមែនបងអើយអត់អត់ស្គាល់ឈ្មោះខ្លួនឯងមែនអត់ស្គាល់ផ្ទះទៀតហ៎អូផ្លិចអីអស់មែនផ្លិចផ្ទះខ្លួនឯងផ្លិចអីហ៎ផ្លិចអស់ហើយមិនដឹងណាណៃទេអូហើយក៏ចេះតែជីកង់ដើរទៅចឹងមែនតែចុះបើជីទៅវិញទៅគិតមិនខ្ចីតាមវិញទៅអីទៅផ្ទះហើយតា
ជីកទៅណាជីកដល់ផ្ទះហ្នឹងបតាហត់ឃើញអត់ឃើញហើយមានមានអ្នកឃើញមើលហ្នឹងអ្នកទីមើលថាមានអ្នកឃើញថានៅផ្ទះមានអ្នកគេនៅខ្លះពេលគេបាត់គេដើររហមែនពេលគេបាត់បងឯងអ្នកផ្ទះបាត់បងឯងគេដើររហអត់ហើយដើររហឃើញអត់ដើរដូចថាបងឯងបាត់ចឹងទៅហើយអ្នកដើររហហ្នឹងគេរកឃើញបងឯងទៅផ្ទះវិញដែរលេដឹងមកជិះអត់ដឹងដែរណោះហើយជិះមកឆ្ងាយអត់ឆ្ងាយចុកជើងហត់ម៉ៃញើជិះពីខាងណាមកអូនអូជិះពីឡានចូលជិះពីតកែវមកអ្ហាហ្នឹងអូនអត់ដឹងហើយកង់ហ្នឹងបានអាចជិះដល់អីនឹងយកពីណាមកអឺចាំបាក់ដឹងទៅទៅនៅលើកង់ហ៎អូដឹងខ្លួនមកនៅលើកង់ហ៎ហើយមិនបានជីចូលម្លែងហ្នឹងមិញខ្ញុំទិញអីផឹកទៅប្រាប់ឲ្យចូលចូលទិញបទៀលមួយ10អូចូលទិញអីហើយគេប្រាប់ឲ្យចូលមកក្នុងសួរគេអត់ទេណាគេប្រាប់ឲ្យចូលមកហ្នឹងគឺទេអូអ្នកមុខល្អទៀតអ្នកមុខក៏ល្អទៀតតែចូលក្នុងឃើញផ្ទះឃើញមែនឃើញមែនសិតផ្ទះហើយឥឡូវមានខ្នើយមានអីទេទៀតមានមួយទឹកស្អីបើទៅហាត់នោះមកងូតទឹកស្លាក់ហ្នឹងនោះក្រុមណាមកសៃចិត្ត2ម៉ោងមានណាគេស្គាល់មកផ្ទះក្រុមណាមកសៃឯណាគេស្គាល់ខ្ញុំពួកខ្ញុំអ្នកផ្ទះនេះនៅក្នុងមិនសួរបងឯងមួយទៅមានណាថាអីរត់ទឹកគេ4 5 6បើស្វាងហើយចាំមួយទឹកណា4ទឹកទៀតខ្លាចគេខ្លាចដួលនៅទឹកទឹកទេមិនគេឲ្យងូតទេគេខ្លាចបងឯងដួលឥឡូវចេះហើយកេងតិចហើយតិចទៀតបាយឆ្អិនហើយញ៉ាំបាយសិនពេលខ្លួនឯងមានកម្លាំងហើយចាំមួយទឹកមិនដែរចាំបាត់ឈឺក្បាលញ៉ាំបាយអត់ចេះញ៉ាំទៀតអញ្ចឹងចេះញ៉ាំអីត្រេនចេះញ៉ាំត្រេនអូយលបយកស៊ីទៅលបថ្លៃចេះញ៉ាំភីសាវាមិនស្រួលនេះអត់ចេះទៀតអត់ធ្លាប់អត់ធ្លាប់ហ៎តែបើធ្លាប់ប្រហែលចេះហ៎ណោះក្រនបាអាមុតអាមួយគីឡូម៉ែនអាហ្នឹងដឹងដែរណាដែរតែញ៉ាំអត់ដែរតែញ៉ាំបានពីណាញ៉ាំចោះដឹងអីមានអារម្មណ៍ថាធ្លាប់ហូបមិនចឹងចូលមានអារម្មណ៍ទៀតញ៉ាំមាន់ដុតអត់ចោះដឹងអីបាយមិនសូវចេះតែបានញុំបាយមិនសូវបានបានកាទៀវអត់ទេមិញនេះបើខំអាចស្រង់ជូរសក្ដួងអូមិនជូរក្រងវាលព្រះវាគេថាបាយបានហើយមៀតនេះបងនេះកថាចែកអមរាត្រឹមក្មេងខ្វៀកគោគាត់ដឹង ABC ជួយរកផ្ទះឲ្យគាត់ឃើញគាត់មកនឹងស្គាល់ ABC អត់អត់អញ្ចឹងមិនបានចូលមកផ្ទះគេនឹងផ្ទះ ABC ហ្នឹងអឺចេះចូលមកផ្ទះគេផ្ដេសផ្ដាស់តិចគេមលោបអីប្រុសច្រើននៅប្រុសឲ្យពីវិញ្ញាណឃើញនេះនេះកលេចមកលើឃើញហីតិចគេមលោបទៅខ្លាចស្អីអីខ្លាចស្អីចូលទៅគេមលោបថ្មីចូលចាត់អីអត់ទេកែស្គាល់មលោបដែរចាត់ដឹងអីអមលោបនឹងមិនមិញនិយាយមើលរៀបរាប់ហ្នឹងតែចុះមិនអៀនអៀនមិនអត់យល់ប្រុសហាប្រុសអីផ្អើលើធ្វើមកយល់គេញ៉ែហេអ្នកនាងទៅណាហ្នឹងហងអាច្រឡំនិយាយលេងហីដឹងត្រូវសោយដឹងត្រូវយំណាមិនបានអត់ស្គាល់ឥឡូវឈ្មោះអីយើងហ្នឹងសៃប៉ៅដឹងឈ្មោះ
ឈ្មោះស្អីដឹងអានេះរំដួលរំដួលក្រចេះអូមែនទេហ៎ណាគេដាក់ឈ្មោះកធិតមែនណាគេដាក់ឈ្មោះគាត់កធិតណាងឯងយកឈ្មោះណាងឯងចឹងហ៎អត់យកអត់យកហ៎ចំបៃក្រាំងយើអត់យកអត់យកហ៎មើលតាទុកងើហ៎គេនឹងការកេតចារកេតអើយការកេតអើយការកេតមែនការកេតភ្លេចខ្លួនឯងចឹងអត់ស្គាល់ទេអើយការកេតចាប់ជាតិថ្មីអត់ដឹងខ្លួនឯងគេហ៎អូអាយអើយដូរជាតិទៀតហ្នឹងកុំរ៉ាលើកហ្នឹងមកឯងម្ដងខ្ញុំអត់ដឹងទេលើកមុនខ្ញុំឡើងអង្តែម្ដងឥឡូវមកឯងម្ដងដូរជាតិទៀតហ្នឹងអត់ដឹងទេដូរជាតិទៀតហ្នឹងដូរជាតិអីអត់ទេអត់ទេអូអស់ឡើងវិញហើយឡើងតែននេះអង្តែន120ម៉ែត្រឡើងហីចូលវាមានអត់ទេកន្លងពីក្រៅឡើងហីរួចទេណាវាយអត់ទេអត់ទេតាប់ដល់តាឡើងស្គាល់ទេមករ៉ាប៉ូលីនរនអង្តែនធ្លាក់មកដឹងហីចាស់ទៅណាហើយទៅអូនអង្គុយមករំដួលដោដៃចំបៃសិមរៀបស្រាប់មកគឺគាត់ដឹងថាគាត់ឈ្មោះអីទេក៏ហាក់ក៏ស្រឡាញ់ឈ្មោះកេត្រីនហើយអត់ចាអត់ចាចាញ់ច្រើនអត់ទេយកអីចាំយកការ៉ាកេតការ៉ាកេតអូមិញយកគាត់ថាយកឈ្មោះការ៉ាកេតការ៉ាកេតហ្នឹងល្បីតួថៃហ៎អឺណោះអត់ជឿអត់ស្គាល់អត់ភីមណាផាត់អត់ភីមណាផាត់ស្គាល់អត់ចាំក៏ប្រើទៅផ្ទះខ្លួនយ៉ាយ៉ាឥឡូវយកកង់មកជីកង់ទៅផ្ទះទៀតជីកង់ខ្លាំងណាស់ដល់ហើយអូចាប់ហើយគាត់ថាទៅផ្លូវណាហើយអីមកវិញណានេះមានប្រិមមណាស្គាល់គាត់អត់នេះឃើញទេស្រីស្អាតឈ្មោះការកេតយ៉ាយ៉ារំដួលដោដីចាគាត់ចៃចៃម៉ូតូសិនតកូលជីជីម៉ូតូទៀតតកូលការកេតនេះជីឡាននេះជីឡាននេះទៅហ៎ជឿឡៅជីឡានជីឡានហ្នឹងជីឡានណាឡានអីចុះនោះនោះអូម៉ាយបកហោមទៀតអូឡាជា500ចិនណាចេតនាចេតនាមានទេអត់មានទេអស់ត្រឹមហ្នឹងហើយខ្ញុំផុត300ចិត្តហើយទៀតឡើងដល់570មានអាណាមានចាំចាំពេលខ្ញុំទិញខ្ញុំជិះមកហ្នឹងអូយសំវងកំមៅអូយសំវងជិះតែឡើងផ្សេងទៅអបលណាស់ហើយបានលុយណាទិញ570លុយដីសែច្រើនណាលុយដីត្រូវប៉ាន់ដីមែនលុយថោកសំមកប្រាចង់លបួងគេបោកប្រាស់យកលុយហ្នឹងទៅប៉ាន់ដីមិនកន្លែង2 3កន្លែងនេះតើនៅមួយខ្លងរឹងអស់នៅចាំដីនៅណាខ្លះ2 3កន្លែងហ្នឹងដីនៅណាខ្លះដីនំដុំណាហើយបានបករ៉េហ្មងអត់ដឹងហើយលក់ទៅបានហ្មងលុយទៅຕ້ອງបាន40,000ឯងអូដល់ដីនៅណាដល់មកការ៉េម៉ានឯងដឹងតែលក់ទៅបាន40,000ក្រាន់វ៉ា10,000ហើយ570,000ឯងយ៉ាអត់ស្គាល់570ណែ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 កុំមកធ្វើអត់ស្គាល់570តែតែឧទាហរណ៍បងឯងលក់ដីបាន400,000ម៉ែនណាឧទាហរណ៍បងឯងរំដួលដោដីឯងលក់ដីបាន400,000ម៉ែនណាបងនេះស្គាល់គាត់ហ្នឹងហើយបងខេនឌីស្គាល់គាត់ណាបងខេនឌីហ្នឹងណាគេបងអឺអ្នកខេនឌីសក់ខ្ញុំស្គាល់គាត់បងមានអ្នកស្គាល់ហើយឥឡូវខ្ញុំនិយាយមួយម៉ាត់ឲ្យខ្លីណាឧទាហរណ៍ខាងនេះបងឯងលក់ដីបាន400,000 ដុល្លារមែនបងទិញ570ពាក200,000 ដុល្លារសល់20,000ធ្វើអី20,000ដាក់ធនាគារយកការអូលបាយើពីធនាគារហើយហើយបន្តមក20,000ជាមួយយើងគិតតែការ1% 1% មួយខែហ្មង1%
20 ម៉ឺន 10% 20,000 1% 2,000 មក 1% អត់ទេស្មានអត់ដែរដាក់លុយធនាគារបានកាមានតែបានដាក់លុយធនាគារកាទៅសាមអាឡើយខ្ញុំនិយាយឧទាហរណ៍បងអាយដាក់លុយក្នុង20ម៉ឺនណាក្នុងមួយខែបងអាយបានកា2,000ដុល្លារចោលទៅទេហ្មងបាន2,000មួយខែហ្មងត្រូវទេអូយថៃជាម៉េចមកគាត់បងកុំគុំចាបងថៃជាម៉េចអូអូគាត់អង្គតាតារោចង់មកអីហ្នឹងអូមឡើងមកបងថៃជាម៉េចមកគាត់ខ្ញុំបងស្រីអូគាត់នេះប្តីនេះវាថាវត្តអង្គណាបងវត្តអង្គវត្តអង្គនេះនេះនេះនៅខាងពីបាក់ចុះទៅក្នុងណាហ្នឹងថាមកប្រកាសរោនៅជើងកាណាបងគាត់ខ្វល់ហ្នឹងជាម៉េចខ្ញុំគ្រូសាអូចង់បងបំណង2នាក់ហ្នឹងមកថាប្រកាសរកគាត់ឯងមួយគាត់ហ្នឹងអត់អូយណាត់អស់ហើយគាត់ទីហ្នឹងហ្នឹងថាជាបងមែនបងបាទថាជាបងបាទបងស្គាល់បងប្រុសហានគាត់នៅផ្ទះតាឯងដល់ពេលនៅតាឯងគាត់មានជំងឺគាត់ឆានទៅតែអារម្មណ៍អត់ល្អលេបតែពេលឫស្សីនោះគាត់ឡើយបងឯងសួរនាំគាត់តិចមកគាត់គាត់មកតាមណាបានមកដល់គាត់ជិះកង់មកអូនិយាយមកគាត់ទៅជិះចូលហ្នឹងហ្មងបងឯងចាមកចុះទៅហ្នឹងពើខើថាពើដែលថាគាត់អត់ដឹងឲ្យអ្នកក្នុងកាត់ឡាយនោះសិនម៉ាយនេះសិនឲ្យអ្នកក្នុងកាត់ឡាយហ្នឹងអាពើហ្នឹងវាថាដឹងបន្តិចអត់បន្តិចដឹងបន្តិចអត់បន្តិចចាថាពើគាត់ជិះចេញពីផ្ទះមកអ្នកភូមិគឺសួរទៅណាសួរទៅស្រែមិញខ្ញុំគាត់អត់ដឹងអីគ្រប់ប្រភេទហ្មងខ្ញុំសួរឥឡូវគាត់អើថាគាត់ភ្លេចបាត់បងការចង់ចាំហើយគាត់អត់ដឹងឥឡូវបងឯងនិយាយមកគាត់តិចអត់និយាយគាត់អត់នេះណាសួរអីគាត់អត់ដឹងដែរអញ្ចឹងថាពេលខ្លះគាត់ដឹងនៅរំភើបនៅយំគាត់គាត់អត់មើលមុខមើលដល់មុខច្រើនដងឯហ្នឹងគាត់ចាញ់ពីផ្ទះមកនឹងជានីឡើយហ្នឹងនេះចាំស្គាល់បងនោះអត់ស្គាល់បងស្រីនេះអត់ចាអត់ស្គាល់ទៀតបងផាន់វិញចឹងរយៈពេលប៉ុន្មានហើយយូរឆ្នាំហើយបងវិញជាវិញជាណាយូរឆ្នាំហ្មងមែនបាទតាពីអត់ទេគាត់ជានីធម្មតាថាត្រូវអត់ដឹងចឹងទៅព្រោះដល់ថ្ងៃទៅកន្លះខែចឹងគាត់ជានីដូចយើងធម្មតាចុះញ៉ាំឆ្នាំហ៎ហូបឆ្នាំជាប់រាល់ខែណាអឺចាំមកមុនដំបូងឡើងមិនបានគាត់ទៅជាចឹងអាហ្នឹងដូចបាក់ប្រាប់បងវាចាញ់វិទ្យាមកដូចជានីរឿងធម្មតាហ្នឹងដល់ពេលគាត់នៅតែឯងដូចថាមានអារម្មណ៍មួយថាយើងយល់ហើយនៅតែឯងហ្នឹងមកជើគាត់នៅតែឯងធម្មតាប្រកបដីដូចយើងអញ្ចឹងចុះពេលនោះបងទៅណាបងឯងទៅណាបានហើយគាត់នៅតែឯងអត់មានឃ្លាតឆ្ងាយពីគ្នាហ្នឹងអូនៅផ្ទះមួយគ្នាធម្មតាខ្ញុំស្មានតែបងឯងទៅរកស៊ីធ្វើការឆ្ងាយរាប់ខែរាប់ឆ្នាំអូគាត់ខំទៅវិញមកលើផ្ទះវិញអីតងនេះហ្នឹងកោចោលហ្នឹងចាំមកដឹកកង់ទុកឲ្យគាត់បាត់នេះទីបងតែប្រាប់ទុកគាត់ចូលមកដែរហើយបងឯងដល់គាត់ប្រហែលម៉ោងហើយតាំងពីបាតមកមកយធូគាត់ថាចាញ់ថតពីផ្ទះមកយធូបងប្រុសគាត់ទីចូលផ្ទះណែចាញ់ដល់ពេលស្រែកសួរទៅណាថាទៅមករើខ្ញុំនៅស្រែនេះហើយបងបាទមកគាត់ជានីធម្មតានឹងមុនហ្នឹងអាមុនគាត់ចាញ់ពីផ្ទះតែដល់ពេលចាញ់ពីផ្ទះមកផត់ទៅថាវាត្រូវវិញមកផ្លែទៅដល់ពេលទីកង់ទីគូកន្លែងបងបងអញតែមកពីស្រែហ្មងមែនប្លាក់ផកប្លាក់អីនេះចាញ់ទៅពីស្រែដែរបងអូចាញ់មកពីស្រែភ្លាមណាហងបើមានតាគាត់ថាចេញពីផ្ទះទៅមកកន្លែងទៀតដល់ពុកមកកន្លែងទៀតទៅចង់និយាយថាបងឯងគាត់នៅស្រែមិនដឹងថាបាត់គាត់បើអ្នកផ្ទះត
ៅផ្ទះផ្ទះនៅផ្ទះឲ្យស្រែពីគ្នាណាថា200ម៉ាយណាទៅមើលទៅអត់ឃើញគាត់នៅផ្ទះមិនដឹងថាបានប៉ុននៅផ្ទះតើឯងអត់សុខគាត់បាក់ចិត្តចឹងណាតែប៉ុន្តែតែចាញ់ផត់ភ្លាមភ្លាមហ្នឹងព្រោះអត់គាត់ឈ្មោះអីវិញបងគាត់អីដែរគាត់ទៅទៅថាមិនបាញ់ណាគាត់ដឹងហ្នឹងគាត់ពេញអស់ហើយបាក់ធ្លាប់ប្រហែល6 ម៉ោងមកឲ្យមើលមកគាត់ច្បាស់មើលច្បាស់សិនខ្ញុំតន់អាចឆ្លើយតែអៀនគេហ្នឹងណាគាត់យុមានហើយបងស្អីយុមានបងអូគាត់នៅក្មេងណាណោទឹកអីគេអូនគាត់ឈ្មោះអីបងទឹកលក្ខៃទឹកស្លឹកខៃទឹកស្លឹកខៃយេដាំតែកណ្ដៅហើយដាក់លក្ខៃទៅញ៉ាំទៅស្រួលខ្លួនញ៉ាំពុកញ៉ាំមើលបងឈ្ងុយឈ្ងុយនៅកន្លែងប៉ោះ ABC ហ្នឹងហើយព្រមឥឡូវពងដាក់ទឹកអីមួយលក្ខៃឲ្យបងស្អីញ៉ាំកដៅបងកដៅអត់ពលស្អីជើងបងយើងហាក់ឲ្យមើលគេញ៉ាំឲ្យបានឈឺក្បាលពលស្អីសំលុកមកតបងឯងឥឡូវខ្ញុំសួរបងឯងមួយបងឯងស្រឡាញ់គាត់ទេបើមិនស្រឡាញ់ព្រមិចព្រមបាន4 10ឆ្នាំនៅឈឺចឹងហើយបងឯងគិតថាតទៅទៀតនឹងត្រូវមើលថែតមគាត់អញ្ចឹងទៀតហ៎មិនបដឲ្យតាមអញ្ចឹងទៅបើទៅណាជួបគ្នាហើយតែមកមកខ្ញុំខោបាននេះគាត់ទៅមកពីមកពីសេគេថាខ្មាស់គេអីណាខ្មាស់គេបានទៅគណានៃអូមីអញមកជួយប្រពន្ធមិនយំមកអូអត់ស្គាល់ឲ្យគេបាត់លាវអើខូចម៉េចខូចខូចនោះខូចអត់ស្គាល់ទេឲ្យគេបាត់លាវអើអើញាក់ញាក់ណាអូកលាញ៉ែគេអេអូកលាចាំញ៉ែបែកហ្នឹងមកទៅអត់ទៅវិញហ្នឹងហ្នឹងអីអើវិបោអាយើយអាយចាំគេជូនកាកលាប៉ុណ្្នឹងហ៎ទៅឲ្យសុំវមែនតាបងបងទៅទៅសុំវមែនតានិយាយមែនបងខ្ញុំសួរតិចមើលស្រឡាញ់គាត់ត្រង់ណាបងបងឥឡូវខ្ញុំសួរពីអារម្មណ៍តិចបងខ្ញុំសួរបងឯងហ្នឹងដឹងអារម្មណ៍ខ្ញុំមិនអាចអត់ដឹងមិនងាយរកមកមនុស្សប្រុសល្អបែបនេះខ្ញុំនិយាយមែនតើបងបារាខ្ញុំគិតចាំដូចគ្នាបងបារានិយាយម្ដងទៀតខ្ញុំចង់និយាយមិនដែររកបានមនុស្សប្រុសដែលមានចរិតស៊ូទ្រាំស្រឡាញ់ប្រពន្ធអញ្ចឹងញ៉ាឲ្យប្តីបងបារាតែម្នាក់គត់ចាអត់ទេទៀតនឹងលុយថាលឺមកច្រើនមកហើយអាយឯងចឹងគាត់លេងទៀតហ្នឹងលឺមកច្រើនដល់ហើយមោទនភាពឯងដែលខ្លួនយើងធ្វើអញ្ចឹងហ្នឹងឯងធ្វើបានណាធ្វើបានដែលមនុស្សប្រុសផ្សេងដែលមិនងាយមានអ្នកណាអាចធ្វើបានណាបងឯងមានអារម្មណ៍មានមោទនភាពចំពោះខ្លួនឯងហ៎មកទាំងផុកទាំងអីអត់មានថាអើយអញអូយហើយមិនគាត់ឡើងយំហ្មងអអបដៃប្រពន្ធមកចូលអូមីហើយបែរឯងចេញទៀតបងឯងចង់ឲ្យគាត់ជីហ៎បងចង់ដែរតែគាត់ថាដឹងឲ្យជំងឺហ្នឹងវាទៅប៉ុណ្ណឹងពួកយើងទៅពេទ្យបងឯងមានគាត់ធ្វើបាបផ្លូវចិត្តអីបងគាត់ទៅនេះអត់តើធ្វើបាបធ្ងន់ធ្ងរដែរទៅគ្រប់ក្នុងលក្ខណៈគាត់ប៉ាន់ទៅថាជំងឺត្រូវមានហ្មងបើស្ទាបស្ទងតាមធៀបគាត់ទៅថាជំងឺហ្នឹងមានតែគាត់នៅលាវតែគាត់ថាវាតិចយើងអត់ដឹងណាគឺតែគាត់ធ្ងន់ណាស់បានដឹងថាមានពេទ្យខាងមានស្នាមលេបខាងអាចជំងឺចាំបងមកអញថាយកគាត់ទៅប៉ារ៉ូស៊ីហ៎លេបប្រចាំហ៎ជាប្រចាំហ៎លេបប្រចាំតាំងពី2011មកអូតែនៅតែអត់អាចជួយបានណោះ
អូប្រហែលមានស្គាល់មន្ទីរពេទ្យណាដែលអាចជួយពួកគាត់បានទេពួកអីគាត់ញ៉ាំថ្នាំប៉ារ៉ាស៊ីមករហូតប៉ុន្តែចង់ដឹងថាតើគាត់មានមន្ទីរពេទ្យណាដែលគេមានថ្នាំខ្លាំងខ្លាំងប្រកែប្រកែហ្មងអាចជួយបានព្រោះស្វាមីហើយនឹងក្រុមគ្រួសាររបស់គាត់ហ្នឹងគឺអាចឲ្យញ៉ាំថ្នាំដិតដល់បានគ្រាន់តែថាវាថ្នាំដែលគាត់ញ៉ាំរាល់ថ្ងៃហ្នឹងវាអាចជួយអីបានអញ្ចឹងណាណាក៏មើលណាអាពេតែចប់ផុកអត់សួរនាំគាត់ទេចាំមកវិញណាគឺគាត់សួរធ្វើអីមនុស្សចាំហឺមើលថាមិនបានប្រឡាក់ខុសប្រឡាក់អីមកពីណាគូអីទៅកំហុសសួរគាត់ថាមិនឲ្យគេដាក់ខ្សែអាវក្នុងឲ្យថាសួរគេខ្លះហែអីក៏យ៉ាងនេះតែក៏ក្នុងលក្ខណៈមួយថាអាភិភ្និតស្នានោះថានៅដានជាប់បើអ្នកផ្សេងអត់ចឹងទេតែសម្រាប់ខ្ញុំមួយគាត់ដូចថាវាធានត្រូវហើយគាត់មានធ្វើមានអីចាំថាបងប្រាខូចចឹងតាមផ្លូវចកាដងច្រើនគ្នាច្រើនបោកអីហ្នឹងនេះបងឯងមានបងប្អូនឈ្មោះម៉ាប់ទេគាត់គាត់ថាពុកកំពុងភ័យណាគាត់ជាបងស្រីខ្ញុំមានបងប្អូនស្រីឈ្មោះម៉ាប់ទេបងស្រីនេះគាត់ឈ្មោះម៉ាប់គាត់ថាពុកកំពុងភ័យណាគាត់ជាបងស្រីខ្ញុំនេះគាត់និយាយថាអត់ស្គាល់គេមិនដឹងថាគេដាររយយើងហ្នឹងហើយមកដូចដឹងថាគេណាដឹងថាគេណាហើយបើសួរពូនឹងឈ្មោះអីពូគាត់គួយស្រឡាញ់ណាណាខ្ញុំអត់ស្គាល់គាត់គាត់ឈ្មោះអីខ្ញុំហ្នឹងខ្ញុំអត់ដឹងចូលពីចៃចិត្តមិនដែរមិនដែរចូលដែរខ្ញុំមានមាត់ដាសសំទៅណាហើយខ្ញុំសួរឆែកមកពីណាតែខ្មៅអីអតីតកាលដងឯងអត់ដឹងបងមើលខ្លួនស្រីឯងអត់ដឹងហ្នឹងតែខ្ញុំមានអារម្មណ៍ថាមិនចិត្តនឹងដែរទេហ្នឹងហើយបើមិនចិត្តនឹងគាត់ជីកង់មកដល់ហ្នឹងគាត់មើលគាត់ចាំមើលសួរគាត់ហ្នឹងគាត់មកវិញដូចគ្នាហ្នឹងថាអត់ពីគេឡើងដេកដាក់ដេកដាក់ឡើងបាយទឹកហ្នឹងណាស់ហ្នឹងសឹកតែគេហ្នឹងដេកតាប់ជិះម៉ូតូអស់ស្ទាត់ហ្នឹងហើយកាំងមកយកជួបហើយបើបើគាត់ឈ្មោះអីគេឈ្មោះមែនផល្លាអានោះឈ្មោះពេញគាត់ហ្នឹងត្រៃផល្លាហ្នឹងផឹកហ្នឹងហើយដាក់ទៅមែនត្រៃផល្លាអឺមែនតាបងមកឲ្យមិនសាកឲ្យគាត់ញ៉ាំផលិតផលធម្មជាតិបងជួនកាអាចជួយសុខភាពគាត់ផ្នែកខាងក្នុងឲ្យប្រព័ន្ធប្រសាទរបស់គាត់ដំណើរការបានល្អគាត់ចូលនេះឡាគាត់ជួយគាត់
គាត់ហូបឆ្នាំហ្នឹងទៅវាទល់ជាមួយទឹកទិញ fiber ឲ្យហូបបានអូមិនទិញ fiber ទេដោឲ្យគាត់ញ៉ាំត្រីផល្លាវិញទៅចាំឲ្យគាត់ញ៉ាំត្រីចាំអស់ fiber ហ្នឹងឲ្យគាត់ញ៉ាំត្រីផល្លាហ្នឹងវាជួយសុខភាពបានហើយវាជួយផ្នែកប្រព័ន្ធប្រសាទរបស់គាត់បានទៀតគាត់រៀងទល់ហ្នឹងហើយជួយបានជួយបានប៉ាស់កូ ABC ប៉ាស់កូ ABC តាលក់ដៃបាន40ម៉ឺនឲ្យគេហ្វ្រី40ម៉ឺនទៅកន្លង20ម៉ឺនទិញលើកស៊ី507ហើយសម20ម៉ឺនដាក់ធនាគារយកការហើយខ្ញុំប្រាប់ថាបើមានលេខស៊ី507បាក់ជីមក ABC ទៅណាទៅឲ្យតែសុបាយឲ្យតែសុបាយស្លាញ់គេហ្នឹងហ่ะហើយសេតិចគេទៅចោលបាត់ថ្ងៃក្រោយកម្ដៅផ្ដេផ្ដាយាត់គេទៅចោលបាត់លួចស្លាញ់គេហ្នឹងហ่ะគាត់លឃើញលុឆ្ងាញ់ដល់នេះហ្នឹងហើយទៅក៏លេងបើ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 ថាពលទេដំបងថាពលមកឲ្យមើលតាឥឡូវចឹងជូនជូនបងទៅមិនទៅហើយចឹងរូបរាងចឹងដល់ហើយឥឡូវបងប្រុសគាត់មកម្នាក់ទៀតហើយទៅបងទៅផ្ទះទៅឥឡូវចែកចែកមិនបខំទេមិនទាញគាត់ទេទៅផ្ទះទៅថ្ងៃណាអប់សក់ចាំជីម្លេងពួកខ្ញុំទៀតយល់អត់មិនថាដល់មកអើយគេនិយាយលេងសោះហ្នឹងណាគេថាគេថាបើមានឡានបើជីមកទេនិយាយលេងទេណាបងថ្ងៃណាបងឯងអត់សឹកចាំជីម្លេងពួកខ្ញុំមកលើអត់ទៅផ្ទះស្អីមកប្រអប់មកអើយប្តីបងឯងឲ្យលក់ដៃទៅទិញពួកខ្ញុំមកយីគាត់ដឹងថាគាត់អ្នកគ្រប់គ្រងទៀតគាត់ផឹកសិន23ដុល្លារប្រទីទៅកពើអូមេប៊ីតែឥឡូវបងឯងទៅផ្ទះសិនណាបើតាអត់សឹកចាំជីម្លេងមកអីទេនៅនឹងបើមានអ្នកគេមើលថែយល់ឡានពួកខ្ញុំធ្វើការចាំមានអ្នកគេមើលថែបងឯងតែថ្ងៃណាមកអាប់សុខបងជីមកលេងមកចិត្តគ្នាមានអីជីមកលេងមកបើតើអត់មានមកធ្វើឈឺក្បាលឲ្យដួលអីទៀតទេណាឲ្យយករបស់មកផ្ញើហងណាយកអីយកអូយម៉ែងលឿនតោឲ្យជើងគូស្នេហ៍ទៀតជើងបងលោកខ້ອຍបងអាយបាត់គាត់ប្រញាប់មកតែមករកពួកខ្ញុំណាណាជីពីក្រោយគាត់អាចបងផាឡាឈ្មោះមានឈ្មោះក្រៅហៅគេបងអត់ទេហៅចឹងហ្មងបងផាឡាថ្ងៃក្រោយបងវិញកុំទៅឡើងផ្សេងមកវិញហ្នឹងស្រួលគេមករកលឹងអត់ណាដឹងអេណាដឹងមិញមកវិញហ្នឹងទៅពេលថ្ងៃក្រោយពេលបងអាយវិញមកប្រាប់បច្ចេកខ្ញុំត្រូវការទៅវិញនៅ ABC អូអត់អីលឹងអត់ពេលបងអាយទៅខ្ញុំលាទៅហើយណាលើបងកុំទៅអាខ្ញុំផ្ដាំបងខ្ញុំសិនថ្ងៃក្រោយបងឯងវិញទៅឡើងផ្សេងទៅណាំវិញវិញខ្ញុំឯងទៅដល់ជូនខ្ញុំត្រូវការទៅវិញនៅ ABC ហាក់គេចឹងបាយបាយបាយងងអេមីណាកង់គាត់ទៅណាហើយអូណានោះបាយបាយអត់ទេមិនអ
ីគាត់ប្រិមិត្តនេះប្តីគាត់អូយបដាកងប្រពន្ធទៅហើយនេះបាយបាយបងចូលគៀនកងស្ដៅទៅអូលីកងទៅត្មងដឹកអត់ដឹកដឹកទៅដឹកនៅវត្តអង្គតែភ័យដែរគាត់ទៅភ័យគាត់ដើររហោមកហត់អីនេះប្តីគាត់នេះស្រាប់ជ្រុំ8ឆ្នាំហើយពាក្យមិញដែលបងបារាញ់និយាយថាបរិះម្នាក់នេះគឺជាប្តីដែលល្អតែចេះមើលថាប្រពន្ធនេះគឺសំញាប្តីបងបារាញ់ម្នាក់គាត់8ឆ្នាំបងអើយហើយនំញ៉ាយគាត់ទៅដឹងអត់តែអញ្ញាគាត់ទៅដឹងអត់តែមែនទេអឺហ្នឹងហើយហើយនឹងអាកូនប្រិមិត្តចឹងឥឡូវអគូមានវិញណាបាយបាយអត់ចង់ចង់ពីអមិញញ៉ាយប្តីមកមរាជលើកទី2